populate ឬក៏យើងហៅថា scattering tour ជាទូទៅ scattering tour មានពីរទី1យើងហៅថា spline scattering ទី2យើងហៅថា surface scattering នៅក្នុង populate ឬក៏ scattering tour យើងមាន3 place patch ជាមួយនឹង urban យើងឃើញកន្លែងនេះគឺយើងមាន3 category ក៏ប៉ុន្តែវាអត់ឆ្ងាយទៅណាទេគឺនៅតែជា spline scattering ឬក៏ surface scattering គ្រាន់តែនៅក្នុង real time engine ភាគច្រើនគឺគេធ្វើឲ្យមានការងាយស្រួលជាងនឹងដល់ប្របែកវាចេញជាការ scatter ជាលក្ខណៈ brush ឬក៏ scatter នៅលើផ្ទៃ surface មួយធម្មតាឬក៏មួយទៀតគេ create ជាលក្ខណៈ patch ហើយនៅក្នុងនេះគឺយើងភាគច្រើនគេមាន2 static ជាមួយនឹង animated យើងមើល place នៅក្នុង place យើងមាន4 tour pan scatter spacing ហើយនិង area 4 tour នេះគឺមានតែ2ទេ spline scattering គឺ spacing surface scattering មាន pan scatter ហើយនិង area tour របស់វាគឺធ្វើការដូចគ្នាគ្រាន់តែរបៀបនៃការប្រើប្រាស់របស់វាអាចនឹងមានការប្រែប្រួលឧទាហរណ៍បើសិនជាយើងប្រើ pen ជាមួយនឹង scatter pen គឺយើងត្រូវការប្រាស់នៅពីលើផ្ទៃ surface scatter គឺយើងគ្រាន់តែ click នៅពីលើផ្ទៃ surface វានឹង generate ហើយចំណែក area វិញគឺយើង create boundary ជាងយើងគ្រាន់តែ create boundary នៅឲ្យផ្ទៃ surface របស់វាមួយគឺយើងអាច scatter object បានបញ្ជាក់ឡើងវិញរបស់ទាំងអស់នេះយើងហៅថា scattering ទោះបីជាយើងចូលទៅក្នុងហ្នឹងយើងឃើញឈ្មោះរបស់វាផ្សេងគ្នាក៏ដោយ tour 3នេះយើងប្រើវាមួយណាក៏បានដែរឲ្យតែវាងាយស្រួលសម្រាប់ការងាររបស់យើងពេញចិត្តប្រើនៅលើ tour មួយណាច្រើនយើងប្រើនៅលើ tour មួយហ្នឹងទៅករណីដែលយើងមាន area យើងធ្វើការយក asset ចូលយើងប្រើ option ផ្សេងក៏ដូចគ្នាដែរយើងគ្រាន់តែយក asset ដល់ការទាញ drop ចូលទៅក្នុង area ឬក៏ scattering យើងឃើញកន្លែងនេះ object របស់យើងនៅលើ boundary មិនមែនបានន័យថាគឺវា scatter នៅលើ spline ទេគឺដោយសារ spacing អញ្ចឹងនៅក្នុងលក្ខខណ្ឌមួយនេះ scattering កន្លែងនេះគឺ control ទាក់ទងជាមួយនឹង distribution របស់វាគឺកំណត់ដោយ spacing 4 ម៉ែត្រគម្លាតរបស់វាធំធ្វើឲ្យ object របស់យើងមានតិចបើសិនជាយើង reduce spacing object របស់យើងគឺចាប់ផ្ដើមកើនឡើងជាងមុនអាចនិយាយបានថាច្រើនជាងមុនហើយយើងមាន random spacing នេះជា distribution របស់វាតែនៅពេលដែលយើង click នៅលើ asset យើងឃើញមាន option បន្ថែមទៅលើនឹងទៀតគឺជាលក្ខណៈ individual object យើងមាន asset property main option size របស់វាគឺ30% 100% object របស់យើងគឺធំអញ្ចឹងយើង scatter របស់វាដោយយកទំហំតែ 30% នៃ original object detail ហើយលក្ខណៈពិសេសមួយរបស់ scattering tool គឺទាក់ទងជាមួយនឹង randomization នៅផ្នែកខាងក្រោមយើងឃើញមាន setting per object ឬក៏យើងហៅទូទៅគឺ randomization scale ជាមួយនឹង rotation ហើយយើងមាន random scale យើងធ្វើឲ្យ object របស់យើងធំតូច
rotation random rotation នេះគឺជា property ដែលយើងប្រើច្រើននៅក្នុង scattering ទី1គឺ distribution របស់វាក្នុងនេះកំណត់ដោយ spacing ទី2គឺ randomization ដើម្បីកំណត់ភាព realistic របស់ nature នៅក្នុងនេះគឺជាតកតងជាមួយនឹង sitting per object ជាទូទៅ randomization គឺមាន3 translation តកតងជាមួយនឹង position របស់វាក៏ប៉ុន្តែជាធម្មតាគឺយើងអត់ស្ទើរធ្វើការ modify នៅលើហ្នឹងទេយើង modify ច្រើនគឺនៅលើ2ចំណុច scale ជាមួយនឹង rotation ហើយរបស់ទាំងអស់នេះគឺវាមានជាលក្ខណៈ parametric បានន័យថាយើងអាចបែកចូលមកក្នុងហ្នឹងដើម្បី modify ទៅលើ object របស់យើងបានយើងអាចមាន asset ច្រើននៅក្នុង scatter មួយហើយយើងអាច control setting របស់វារៀងខ្លួនasset មួយមាន property របស់វាមួយ asset មួយមាន property របស់វាមួយ spacing គឺវាស្តៀងនឹង area ដែរតែវា scatter នៅលើ spline អញ្ចឹងយើងគ្រាន់តែទាញ drop asset ចូលមកក្នុងហ្នឹងយើងឃើញ object របស់យើង scatter នៅពីលើ spline យើងអាច move បានយើងឃើញ property របស់វាអត់មានឆ្ងាយពីគ្នាទេគឺដូចគ្នាខ្លាំង scattering គឺតាក់ទងជាមួយនឹងរបាយរបស់វាគ្រាន់តែកន្លែងនេះគឺវាមានតាក់ទងជាមួយនឹង number ឬក៏ spacing បើសិនជាយើងប្រើជាលក្ខណៈ by distance ចឹង distance នេះគឺ spacing យើង increase វាបើន័យថាយើង reduce number របស់វាបើសិនជាយើងប្រើ count គឺវាកំណត់ជាលក្ខណៈចំនួនសរុបនៅលើ spline scattering random order ដូចគ្នាដែរបើសិនជាយើង select នៅលើ asset យើងនឹងឃើញមាន property របស់វា asset property មាន main size របស់វា detail ចុះក្រោមយើងនឹងឃើញ setting per object concept របស់វាគឺដូចជាមួយនឹង Puppet plugin ដែលតាក់ទងជាមួយនឹង scatter តែនៅក្នុង Twinmotion ពាក្យពេចន៍របស់វាគឺមានលក្ខណៈរាងប្លែកខុសពី scatter ទូទៅតែរបៀបធ្វើការរបស់វាគឺនៅតែហើយធួពីខាងមុខដែលជាប្រភេទ surface scattering ដូចជាមួយនឹង area ដែរក៏ប៉ុន្តែយើង move វាអត់ខាទេគឺវាពឹងផ្អែកទៅលើផ្ទៃ surface pen យើងត្រូវការ drop asset ចូលចាំម៉ែត្ររបស់វា10ម៉ែត្រអញ្ចឹងវាធំហើយយើងមាន option ដើម្បី remove វិញថ្ងៃណាយើងអត់ពេញចិត្តចង់ឲ្យវាមានយើងអាចដកចេញបាននៅលើនេះគឺអត់មានអីច្រើនទេមានតែ pen កំណត់ចាំម៉ែត្រឲ្យវាគឺយើង pen នៅពីលើហើយយើង select object ឬក៏ asset ដើម្បី control ជាមួយនឹង setting របស់វាវាមាន density main density 30% density 30% scatter គឺយើងត្រូវការ drop asset ចូលដូចគ្នាហើយដើម្បីប្រើប្រាស់ tool scatter បានយើងត្រូវការ select នៅលើ asset ហើយ click នៅលើ icon នេះដែលជា scatter tool យើង pick នៅលើផ្ទៃ surface option មួយនេះគឺដើម្បី remove
scatter remove scatter នៅលើ object មួយយើងត្រូវការ select object ហ្នឹងហើយយើងមាន option ប្រើដើម្បីដកចេញវិញហើយលក្ខខណ្ឌរបស់វាគឺយើងអត់អាច move បានទេយើង move object គឺវានៅកន្លែងដដែលដោយសារវាពឹងផ្អែកទៅលើផ្ទៃ surface ដែលយើងបានប្រាស់នៅពីលើឬក៏ scatter នៅពីលើ